ពុកម៉ែបងប្អូនទាំងគ្នាដែលបានទស្សនាវីដេអូនេះថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបឆាសាច់គោឡុកឡាក់ដែលមានគ្រឿងផ្សំដូចជាសាច់គោបីរ៉យក្រាមដំឡូងពណ៌ស្វាយ 5 រដំឡូងពណ៌ស្វាយដែលសារពីផ្អែមឆ្ងាញ់អ្នកទាំងអស់គ្នាពុះជាចំណិតទូទូចវែងៗស្ដើងស្ដើងដើម្បីឲ្យមានការស្រួយឆ្ងាញ់ល្អបងប្អូនពេលយើងពុះធំធំពេកអត់ស្រួយទេបងប្អូនតោះមកយើងយកប៊ឺមកស្លាបព្រាយកតែឆាជាមួយទេផ្លោកឆាត្រឡប់ពីបីត្រឡប់ទៅឲ្យបន្លែឆ្អិនបន្តិចនឹងឈ្ងុយពីប៊ឺបងប្អូនតោះមកយើងដាក់ខ្ទឹមចិញ្ច្រាំដើម្បីឆាសាច់គោ ដាក់ទឹកស៊ីអ៊ូវដាក់ស្ករសដាក់ប៊ីចេងដាក់អំបិលប្រេងខ្យងហើយយកគោបន្តិចមកកូរឲ្យសព្វហើយយើងដាក់ម្រេចបន្តិចបន្តួចមកបងប្អូនចាំបន្ទាប់មកក៏យើងយកម្សៅឆាលាយទឹកតាមកូរឲ្យសព្វកុំឲ្យកកម្សៅដុំៗមកបងប្អូនពេលដាក់ទៅក៏វាអត់កកដែរកូរបន្តិចទៅយើងដាក់ទឹកថែមបន្តិចដើម្បីកុំឲ្យវាកកស្អិតទៅបងប្អូន ហើយ វា hình ខាប់ ល្អ ហើយ ពី យើង យក ទៅ ស្រូប លើ សាច់ គោ ក៏ មាន ជាតិ ឆ្ងាញ់ ធម្ម យើង យក បន្លែ ដែល យើង ហាន់ ហើយ យក ទៅ រៀប ឲ្យ មើល ទៅ ឃើញ សុខន ភាព ស្អាត ដល់ បង ប្អូន ចា រសជាតិ ក៏ ឆ្ងាញ់ ហើយ ស្អាត ធ្វើ ឲ្យ យើង នឹង ចង់ ទទួល ទាន ណា បង ប្អូន ហើយ ខ្ញុំ អត់ យក សាឡាត់ ដោយ សារ ខ្ញុំ រើស យក បន្លែ ផ្សេង មក ជំនួស គាត់ ថា ក៏ ឆ្ងាញ់ ល្អ ចា បង ប្អូន អាច សាក បាន ជាមួយ បន្លែ ផ្សេង ផ្សេង mình tha dương thử vô salad mà thử tại một mục nè bông bốn đầm luôn xem xén có bông bốn ai vô mà xạ bàn này dương đã sạch cố đã thật sự bị lừa tới rồi rồi ở con này bàn tôi xin làm video này chụp riêng liền.